that I never would know. Treat me like what's easy. What is Rizz? Rizz ពាក្យមួយនេះមានឋានៈពាក្យជានាមហើយវាជាពាក្យ slang ដែលគេនិយមប្រើខ្លាំងដើម្បីសំដៅលើជំនាញឬសមត្ថភាពញ៉ែឬទាក់ទាញនរណាម្នាក់ឲ្យលងស្នេហ៍ឬចាប់អារម្មណ៍លើយើងឧទាហរណ៍ He must have serious rizz to have pulled those hot girls. He must have serious rizz to have pulled those hot girls. មានន័យថាគាត់ច្បាស់ជាមានជំនាញញ៉ែខ្លាំងមែនទែនដែលគាត់អាចញ៉ែយកបាននារីស្អាតទាំងនោះមនុស្សភាគច្រើននៅលើបណ្ដាញសង្គមគិតថាពាក្យថា rizz នេះជាពាក្យបានមកពីពាក្យ charisma ដែលជាពាក្យដែលមានន័យថាភាពទាក់ទាញឬមន្តស្នេហ៍បែបធម្មជាតិនៃនរណាម្នាក់ដែលធ្វើឲ្យមនុស្សម្នាចាប់អារម្មណ៍ឬចូលចិត្តបើសិនជាយើងមានសមត្ថភាពទាក់ទាញនរណាម្នាក់ឲ្យលងស្នេហ៍ឬចាប់អារម្មណ៍លើយើងដោយស្វ័យប្រវត្តិដោយយើងមិនបាច់មានការនិយាយស្ដីនោះមានន័យថាយើងមាន unspoken rizz ជាកិរិយាសព្ទបើសិនជាយើងចង់និយាយថាញ៉ែឬទាក់ទាញនរណាម្នាក់ដោយប្រើពាក្យសម្ដីឬសកម្មភាពនោះយើងប្រើឃ្លា raise someone up បើសិនជាយើងជាស្ដេចញ៉ែឬអ្នកដែលមានជំនាញឬសមត្ថភាពញ៉ែឬទាក់ទាញនរណាម្នាក់ឲ្យលងស្នេហ៍ឬចាប់អារម្មណ៍លើខ្លួនយើងនោះយើងជា raise god ឬក៏ raise lord. What would you rate your Rizz on a scale of 1 to 10? Do this to Rizz her up in person. If